Miệt xú bong bóng từng ởគ្នាបាទថ្ងៃនេះយើងបន្តបកប្រែអត្ថបទកសែតមួយទៀតបងប្អូនមើលចំណងជើង King appoints new member to Privy Council បាទនេះ console ហ្នឹងគឺយើងហៅក្រុមប្រឹក្សាឧត្តមប្រឹក្សាអញ្ចឹងទៅតាមពាក្យបាទអឺព្រះមហាក្សត្រតែងតាំងសមាជិកឧត្តមប្រឹក្សាថ្មីបាទដូចមើលឃើញក្នុងរូបហើយអិសរាជជនខ្មែរយើងទាំង3រូបឥឡូវយើងបន្តមកមើល King Norodom Sihamuni issue a royal decree appointing three former high-ranking government officials as members of the Supreme Privy Council of the King អញ្ចឹងយើងមើលយើងប្រែព្រះមហាក្សត្រមកបាទព្រះមហាក្សត្រនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់តែងតាំងមន្ត្រីរាជការបាទ government officials មន្ត្រីរាជការជាន់ខ្ពស់ប៉ុន្តែយើងមានពាក្យ former អញ្ចឹងយើងថាអតីតមន្ត្រីរាជការជាន់ខ្ពស់3រូបជាសមាជិកនៃឧត្តមប្រឹក្សាព្រះមហាក្សត្របាទ members of the Supreme Privy Council of the King the royal decree signed on Tuesday order the appointment of Paul Serun government advisor and former commander-in-chief of the Royal Cambodian Armed Forces Khieu Kanyarit, Member of Parliament for Kampong Cham Province and former Minister of Information, and Chom Prasit, Member of Parliament for Kaip Province and former Minister of Industry, Science, Technology, and Innovation as advisor to the king with a rank equivalent to deputy prime minister បងប្អូនមើលតាមពាក្យឲ្យពាក្យប្រែនៅទីនេះបាទពាក្យប្រែឥឡូវយើងរៀនប្រែធ្វើម៉េចឲ្យស្ដាប់សេចក្តីបានណាព្រះរាជក្រឹត្យចុះហត្ថលេខានៅថ្ងៃអង្គារorder យើងប្រែថាបញ្ជាប៉ុន្តែនៅក្នុងភាសាព្រះរាជសព្ទអញ្ចឹងយើងថាត្រាស់បង្គាប់មកបាទត្រាស់បង្គាប់តែងតាំងឯកឧត្តមប៉ុលសរឿនបាទទីប្រឹក្សារាជរដ្ឋាភិបាលនិងជាអតីតអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទបាទ Commander in Chief of the Royal Cambodian Armed Forces នឹងអគ្គមេបញ្ជាការបាទអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទ Khieu Kanyarit អាដាម Khieu Kanyarit Member of Parliament យើងមើល Member of Parliament សមាជិកសភាបាទសមាជិកសភាពីខេត្តកំពង់ចាមហើយនឹងជាអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មានបាទ former Minister of Information and ចមប្រសិទ្ធអាដាមចមប្រសិទ្ធ Member of Parliament សមាជិកសភាមកពីខេត្តកែបបាទ for កែប Province ហើយនឹងជាអតីតរដ្ឋមន្ត្រីបាទ former Minister អតីតរដ្ឋមន្ត្រីនៃក្រសួង Industry ឧស្សាហកម្មវិទ្យាសាស្ត្រ Science បច្ចេកវិទ្យា Technology និងអ្នកវិនិវត្តន៍បាទ Innovation ជាឧត្តមប្រឹក្សាព្រះមហាក្សត្រ with a rank ដែលមានឋានៈស្មើ equivalent to ដែលមានឋានៈស្មើជាឧបនាយករដ្ឋមន្ត្រីបាទ Deputy Prime Minister ឋានៈស្មើឧបនាយករដ្ឋមន្ត្រីនេះឧបនាយករដ្ឋមន្ត្រីយើងបន្តទៀតបងប្អូនIn a congratulatory message on Tuesday, Hun Sen, President of the Senate and President of the Cambodian People's Party, acknowledged
Syrian contributions to national defense and the development of the country បាទនៅក្នុងសារចូលរួមអបអរសាទរកាលពីថ្ងៃអង្គារសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន President of the Senate បាទប្រធានព្រឹទ្ធសភាបងប្អូន President of the Senate ប្រធានព្រឹទ្ធសភានិងជាប្រធានគណៈបកប្រជាជនកម្ពុជា acknowledge បងប្អូនមើលពាក្យ acknowledge ទទួលស្គាល់បងប្អូនមកមើលពាក្យ noun បាទការរួមចំណែកការចូលរួមរបស់អាដាមប៉ុលសរឿនក្នុងការពារជាតិនិងការអភិវឌ្ឍប្រទេស and the development of the country. He emphasized Syrian's role in achieving peace, stability, national unity and democracy, as well as maintaining national independence and territorial integrity. បងប្អូនមើលបន្តទៀតសម្ដេចក៏បានសង្កត់ធ្ងន់បាទ emphasize សម្ដេចក៏បានសង្កត់ធ្ងន់លើតួនាទីរបស់អាដាមប៉ុលសរឿនក្នុងការសម្រេចបាននៅសន្តិភាពស្ថិរភាពសាមគ្គីជាតិបាទ national unity សាមគ្គីជាតិនិងលទ្ធិប្រជាធិបតេយ្យព្រមទាំងរក្សាបាន as well as maintaining ព្រមទាំងរក្សាបាននៅឯករាជ្យជាតិនិងបូរណភាពទឹកដីបាទ territorial integrity. He also highlighted បាទនេះគឺ he ហ្នឹងគឺសម្ដៅសម្ដេចហ៊ុនសែនសម្ដេចក៏បានបងប្អូនមើលពាក្យ highlight បាទក៏បានលើកឡើងឬក៏គូសបញ្ជាក់សម្ដេចក៏បានលើកឡើងពីភាពស្មោះត្រង់របស់អាដាមប៉ុលសរឿនចំពោះរាជបល្ល័ង្កនិងការចូលរួមក្នុងការការពារនិងនិរន្តរភាពនៃរាជានិយមបាទ of the monarchy មុននឹងបន្តទៅអត្ថបទបន្តិចទៀតចប់ហើយបងប្អូនហើយបងប្អូនដែលមិនទាន់បានជួយ subscribe សូមជួយ subscribe ផងបាទឥឡូវយើងបង្ហើយបងប្អូនបាទ he added that Kanyarat has contributed to the building and restoration of Cambodia to achieve peace, stability, national unity, and development, especially in the field of information, freedom of expression, and the promotion of liberal multi-party democracy, and is loyal to the throne and always protects the continuity of the monarchy. សម្ដេចបានបន្ថែមថាអាដាមខៀវកញ្ញរិទ្ធបានរួមចំណែកឬក៏បានចូលរួមក្នុងការកសាងនិងការស្ដារបាទ restoration ការស្ដារឡើងវិញនៅប្រទេសកម្ពុជាដើម្បីឲ្យសម្រេចបានសន្តិភាពស្ថិរភាពសាមគ្គីជាតិនិងការអភិវឌ្ឍជាពិសេស especially ជាពិសេសក្នុងវិស័យព័ត៌មាន freedom of expression សេរីភាពក្នុងការបញ្ចេញមតិនិងការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យសេរីពហុបកបាទ liberal and multi party និងភក្តីភាព is loyal និងភក្តីភាពចំពោះរាជបល្ល័ង្កនិងតែងតែការពារនៅរបបរាជានិយមជាបន្តបន្ទាប់បាទ continuity យើងអាចប្រែមកក្រោយមកដើម្បីងាយស្ដាប់បានបាទJohn Prosit has contributed to the promotion of trade relations, especially with neighboring countries in the regional and global framework, achieving many great achievements and successes that contribute greatly for the development of the nation, Mr. Hun Sen said. ចឹងសម្ដេចហ៊ុនសែនបាននិយាយថាអាដាមចោមប្រសិទ្ធបានចូលរួមលើកកម្ពស់
ទំនាក់ទំនងពាណិជ្ជកម្មជាពិសេសជាមួយប្រទេសជិតខាងបាទ especially with neighboring countries នៅក្នុងក្របខ័ណ្ឌប្រែ noun មុនមកបងប្អូនបាទនៅក្នុងក្របខ័ណ្ឌតំបន់និងពិភពលោកដោយសម្រេចបាន achievements achievement នេះយើងអាចប្រែថាសមិទ្ធផលឬក៏ស្នាដៃតែសម្រេចបាននៅស្នាដៃនិងជោគជ័យជាច្រើនដែលរួមតែបានដែលរួមចំណែកយ៉ាងធំធេងសម្រាប់ការអភិវឌ្ឍប្រទេសជាតិបាទ for the development of the nation អឺចុងក្រោយបន្តិចទៀតបងប្អូនបាទ he added that Prasad also contributed significantly to the cause of fulfilling the mission of defending Cambodia's independence, territorial integrity, and sovereignty on the international stage, as well as being loyal to the throne and contributing to the protection of the monarchy. State បញ្ជាក់បាទណាជា verb សម្ដេចបានបញ្ជាក់ថាអាដាមប្រសិទ្ធក៏បានចូលរួមយ៉ាងសំខាន់បាទ contributed significantly បានចូលរួមយ៉ាងសំខាន់ក្នុងបុព្វហេតុ to the cause ក្នុងបុព្វហេតុនៃការបំពេញបេសកកម្មការការពារឯករាជ្យបូរណភាពទឹកដីនិងអធិបតេយ្យភាពរបស់កម្ពុជាបាទមកក្រោយវិញមកនៅលើឆាកអន្តរជាតិ on the international stage ព្រមទាំងភក្តីភាព as well as being lawyer យើងកណ្ដាលយើងដាក់ being មកហើយ plus ជាមួយនឹងគុណនាមបែបនេះវាទៅជា noun វិញហើយបាទព្រមទាំងភក្តីភាពចំពោះរាជបល្ល័ង្កនិងការរួមចំណែកក្នុងការការពាររបបប្រជានិយម